ក atschobun ចានក្នុងក្តីសុបិនមិនមែនជាប្រធានធម៌ធម្មតាទេការហូបត្រូវបានផ្សារភ្ជាប់ជាមួយនឹងការប្រយុទ្ធបរមសោកទុក្ខរបស់មនុស្សម្នាក់ៗក្នុងជីវិតពិតចំណែកចានឫតែសំខាន់បសិនបើចាននោះក៏ខ្វក់ដំណាងឱ្យបញ្ហាដែលកើតមានក្នុងទំនាក់ទំនងស្នេហាឬមិន sempuan ចំណែកបើឃើញសម្អាតចាននៅក្នុងក្តីសុបិនមានន័យថា អ្នកយល់ subannu នឹងខកខានឱកាសប្រសិនបើអ្នកឃើញចានចម្រោះពណ៌នេះតំណាងឲ្យសុភមង្គលចានពណ៌សល াইন ជាសញ្ញាថានឹងទទួលបានជោគជ័យក៏ដូចជាភាពសុខដុមរមនាក្នុងជីវិតឃើញគំតេចានបង្ហាញថាអ្នកដតីនឹងពីនិតនឹងបដាច់គំអ្នកតំណងជាមួយចានគ្រីស្តាល់ភ្លឺគឺជាតំណាងនៃភាពជោគជ័យ បិសិនបើឃើញខ្លួនឯងកំពុងលាងចាននៅកន្លែងសាធារណៈបង្ហាញពីបំណងចង់លុបចោលនូវអារម្មណ៍អៀនខ្មាស់ឬស្អប់ខ្ពើមនៀននេះក៏ឡងមកឬមានបំណងចង់បដិសេធការទទួលខុសត្រូវលើកំហុសក៏ឡងមកនៅក្នុងជីវិតទៅទូបានចានថ្មីក្នុងក្តីសុបិនទீតុកជាមុន២រយៈពេល១ដវែងដែលម្ចាស់សុបិនទទួលបានផាសុកភាពភ្នែកឃើញវត្ថុនិងភាពគ្រប់គ្រាន់ស្ដុកស្ដាំ បាទជាបុគ្គលិកនឹងត្រូវបានគេផ្ដោប្រាក់លឹះមកកាបាទប្រៀបធៀបទៅនឹងអ្នកតន្ត្រី